្នុងខ្ញុំទៅចោះឈ្មោះពេលយេស៊ូថាខ្ញុំយកតញ្ញិនបានតញ្ញិនបានហើយពេលយេស៊ូថាទីនៅនៅកន្លែងណាពេលខ្ញុំឆ្លើយថានៅខេត្តតកែវកាលនោះມັນឆ្លើយថានៅម្លែមនៅអីទេឆ្លើយទៅនៅខេត្តតកែវពេលគេថាយកម្ចាក់មកនៅនៅឆ្នាក់នៅកន្លែងណាយកម្ចាក់នៅមកឲ្យកែកែបានគេចោះឲ្យតែតាញាតបានគេមិនចោះឲ្យទេតែពេលខ្ញុំលើកនៅយុរដ្ឋមន្ត្រីហ៊ុនសែនថាប្រកាសថាបើអ្នកណានៅថៃនៅអីហ្នឹងមានតញ្ញិនបានមកចុះជេរដែនក៏បានដែរខ្ញុំលើកគាត់ផ្សាយហ៎ផ្សាយនឹងទួបើខ្ញុំក៏លើកពាក្យហ្នឹងមកពេលក៏ថាចុះបានទេចុះបានទេក៏ដាច់ខាតចុះបានពេលក៏ទៅចែកគ្នាខ្លាំងក៏តម្លើងຫມត់ខ្ញុំខឹងខ្ញុំទះម្ដាយគឺនៅណែមិនឃុំនៅណែស្រុកណាមួយនៅឃុំណាឃុំម៉ាឡៃស្រុកម៉ាឡៃហ៎ចាស្រុកម៉ាឡៃហើយនៅបន្ទាយមានជ័យណាហ្នឹងណាចានឹងប្រមាណងាក់នឹងមកជិះគាត់មួយខែហ្នឹងហ៎ខែ10ថ្ងៃទី9គឺលើកទី1ឯងដែលគួយចោះមកហ្នឹងណាចាហើយកន្លែងហ្នឹងវាអត់បោះអត់ឲ្យចោះស្មួយយើងទាំងអស់តាញឹមណែប្រាពូដឹងណាចាមិនឲ្យទេខ້ອຍទាំងអស់ដល់លើកទីក្រោយទៀតខែ10ថ្ងៃទី13អាទី16ទី2ខែទីបានខែណាខែ10ថ្ងៃទី16ដែរមកទៀតចាមកទៀតនៅកន្លែងព្រំដែនណាណាក្រុមនៅមកទីមួយជិះបាយប៉ែតអត់ទេអីដែលបាយប៉ែតប៉ាសពតវិញមែនទេនៅចិត្តម្លាយហីមែនទេអាហ្នឹងចិត្តទេហូនៃតិចហ្នឹងកន្លែងហ្នឹងស្អីខ្ញុំមិននិយាយចាំមិនអីទេណាមែនតោះទៀតម្លាយមែនចង្អើកន្លែងបានមែនទេពីឡែមមកតិចហ្នឹងផៃលិនចិត្តហ្នឹងមកខាងណាកូនតរៃអញ្ចឹងចុះមកមិនអីទេតោះទៀតហើយនេះបានមិនធ្វើមិនបានតោះក្មួយកន្លែងហ្នឹងតែចែកគ្នាមែនតែនគេហៅប៉ូលីសមកគេតែប៉ូលីសមកឡានមកព្រឹបគេថាពួកខ្ញុំនឹងនៅនេះគេបាតកម្មហ្នឹងយើងកំតាន់ទៅចាំបាតកម្មចាំបាតកម្មដល់ហ្មងស្ពើលូនអូនលក់ឲ្យគេហាមែនទេចិត្តមិនអីទេទៀតដល់ពេលអញ្ចឹងគេមិនព្រមចុះឲ្យទេតានោះក៏និយាយដែរតែមិនបានបាយគាត់មិនបានអីទេគាត់ថាទៅយួនចោះឲ្យខ្មែរចោះឲ្យតែជំនឿខ្មែរដូចគ្នាមិនចោះឲ្យទេបើយួនចោះឲ្យច្រៃខ្លាំងតែខ្លាំងមែនតេនពេលនេះចាញ់មកទៅមិនគេមិនចោះឲ្យនៅត្រេខ្ញុំទៅចាប់អស់ប្រមាណ20នាក់ចាប់20នាក់ទាំងប៉ាសពណ៌ទាំងអីហ្នឹងចាប់ដល់ប៉ាសពណ៌ទៀតហើយដល់រួចពួកខ្ញុំក៏ត្រឡប់ទៅវិញទៅពួកគ្នាវាជាង100នាក់ជាងត្រឡប់ទៅវិញទៅទាំងអស់ពេល passport ឲ្យវិញទេ passport អត់តន់ឲ្យទេដល់បន្តិចបានអเมริกาមកតនីទៅបានអានឲ្យវិញខូចណាស់ណាបាទយួនចាប់បាទយួនចាប់មិនចងវាចាប់ទុក passport យួនណាបាទយួនហ្នឹងមកពីណាមកយួនហ្នឹងយួននៅកន្លែងហ្នឹងនៅព្រំដែនវាធ្វើការយួនហ្នឹងវាធ្វើការបលីប៉ុណ្ណឹងយួនហ្មងហើយបាទលីនៅកន្លែងចាបលីនៅកន្លែងចាត់យួនហ្នឹងអស់ប្លេកយួនហ្នឹងពួកយើងវាយ passport វាយកលុយពីយើងវាយយើងទីអស់ម្នាក់1200ណែបងប្អូនរួមជាតិគ្នានេះជាខ្ញុំអត់មានបង្កើតរឿងហ្នឹងទេណាជាក្មួយដែលនិយាយនេះគឺថាតក់ស្លុតណាគឺអាប៉លីហ្នឹងគេថាឲ្យយើងមិនមានពុជសាក់អីទេមិនដឹងគេដូចយួនគឺយក passport គ្នាទុកហើយនឹងអត់ឲ្យចូលហ្មង
តើរឿងលោកនាយករដ្ឋមន្ត្រីនេះប្រកាសក្តែងក្តែងនឹងថាឲ្យកម្មកោយើងនៅស្រុកថៃនឹងមានអាយមានបាទមានអាស្អីអត្តសញ្ញាណប័ណ្ណឲ្យឲ្យចុះសេកសួរគ្នារោគឯណាសបុតឯណាលំនៅអីមានស័ក្តិសិទ្ធិមានគ្រប់គ្រាន់ហើយនឹងណានេះគឺជាមួយអំពើមួយដែលគួរថោកទៀតគួរខ្មាស់ញ័រតែត្រើកខ្លាចចាញ់កិនសោតយ៉ាងទាំងអស់ខៀខាំងអីទាំងអស់យើងទទួលមិនបានទេបងប្អូនមើលមកអំណាយើងទទួលមិនបានទេឃើញទេយើងត្រូវតស៊ូឃើញទេថ្ងៃនេះគឺការជោគជ័យហើយនេះគឺខ្ញុំនៅបង្ហាក់បង្ហោះនៅពេលដែលឈ្មោះយើងមានចោះឈ្មោះអស់ហើយខែ2ខែ2017ណាខ្ញុំឲ្យវាមានប្រតិកម្មវាឃើញដោយអំពើសាយងក្នុងសហាវនេះយើងទទួលមិនបានទេណាជោគជ័យជំនះរបស់ប្រជាធិបតេយ្យសិនតែសេរីភាពរបស់យើងនៅនៅខែមុខទៅខាងណាអត់អីទេសឹកខំស្នោតនេះគឺសំខាន់ណាអរគុណណា